بسم الله الرحمن الرحيم الحمد لله رب العالمين والعاقبة للمتقين ولا عدوان إلا على الظالمين السلام عليكم ورحمة الله وبركاته الحمد لله ยึดดอลฮะดีสที่370ต่อตะเตียนของคิตาบนี้ฮายฮะดีสนี้ฮายนังฮะดีสที่368 និង369คือจะฮะดีสได้ปะหะปะหะគ្នាอรรถนัยរបស់វាจังฮะดีสนี้ก็ដូចជាฮะดีสมุนโนได้นะនិយាយអំពីមនុស្សដែលស្រឡាញ់ក្រុមណាម្នាក់ហើយគាត់នឹងស្ថិតនៅជាមួយនឹងក្រុមនោះប៉ុន្តែលោកនឹងលើកហាឌីសនៃលើកឌូអារបស់អ៊ីប្នុមុសអ៊ូដមួយដែលគាត់ស្រឡាញ់ណាប៊ីហើយក៏សូត្រឌូអានឹងសុំពីអល់ឡោះឲ្យគាត់បាននៅជាមួយនឹងណាប៊ីនៅក្នុងឈុរកាអីនោះចឹងយើងមើលនៅក្នុងហាឌីសនេះសិនណាអានអ៊ីប្នុមុសអ៊ូដរ៉ាឌីអល់ឡោះអានហូកលជាអរជលុនអ៊ីឡាណាប៊ីសលឡាឡោះអាឡៃហ៊ីវ៉សាឡាំហ្វកលយារ៉ាស៊ូលឡោះكيف تقول في رجل أحب قوما ولم يلحق بهم فقال رسول الله صلى الله عليه وسلم المرء مع من أحب رواه البخاري ومسلم أم بي ابن مسعود رضي الله عنه قد بني جيتها جاء رجل إلى النبي صلى الله عليه وسلم من برحمن قد بني تروك نبي صلى الله عليه وسلم تجوب نبيفقال يا رسول الله قد ក៏បានសួរណាប៊ីថាអោរ៉ាស៊ូលឡោះ كيف تقول في رجل احب قوما តើអ្នកអយល់ឃើញដូចម្ដេចចំពោះបរិះម្នាក់ដែលគាត់ស្រឡាញ់ក្រុមណាមួយ ولم يلحق بهم ដែលគាត់មិនបានធ្វើទង្វើឲ្យដូចជាក្រុមនឹងនោះទេអញ្ចឹងហាឌីសនេះដែលនិយាយមិនអញ្ចឹងដូចទៅនឹងហាឌីសមុនអញ្ចឹងដែរ فقال رسول الله صلى الله عليه وسلم ណាប៊ីមានប្រសាសន៍ថា المرء مع من احبមនុស្សគឺស្ថិតនៅជាមួយនឹងអ្នកដែលខ្លួនស្រឡាញ់អញ្ចឹងសាហាបតរ៉ាឌីអល់ឡោះអានហុំគឺពួកគាត់ស្រឡាញ់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំស្រឡាញ់អប៊ូបាកាស្រឡាញ់អ៊ូម៉ាស្រឡាញ់គ្នាណាពួកគាត់ចង់រស់នៅជាមួយគ្នាបើទោះបីជានៅលើទុនយ៉ាពួកគាត់រស់នៅជាមួយគ្នាណាជួបជុំគ្នាមែនពិតប៉ុន្តែនឹងមានពេលលាពីគ្នាទៅវិញដោយសារការស្លាប់នឹងឯងអញ្ចឹងពួកគាត់ចង់រស់នៅជាមួយគ្នានៅក្នុងឈុតគេឯណោះដូចជាក្នុងហាឌីសអ៊ីប្នុមុសអ៊ូដនេះអញ្ចឹងណាប៊ីប្រាប់ថាមនុស្សគឺស្ថិតនៅជាមួយនឹងអ្នកដែលខ្លួនស្រឡាញ់អ៊ីប្នុមុសអ៊ូដរ៉ាឌីអល់ឡោះអានគាត់ស្រឡាញ់ណាប៊ីសល្លឡោះសាមគាត់ស្រឡាញ់ខ្លាំងមែនទែនគាត់ចង់រស់នៅជាមួយណាប៊ីរហូតដល់ក្នុងឈុរកាឯណោះអញ្ចឹងបានគាត់សុំឌូអាពីអល់ឡោះស៊ុបហានហូវ៉ាតាឡានៅឌូអានេះណាអញ្ចឹងឌូអានេះដែលលិនគង់នឹងលើកនេះណាជាឌូអារបស់អ៊ីប្នុមុសអ៊ូដដែលសុំពីអល់ឡោះនៅថ្ងៃមួយអាប៊ូបាកាហើយនឹងសៃយីដណូអ៊ូម៉ារជាមួយនឹងណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំពួកគាត់ទាំងអស់គ្នាចូលទៅក្នុងមស្ជីតស្រាប់តែជួបអ៊ីប្នុមុសអ៊ូដកំពុងតែសម្បាយាហើយសូត្រស៊ូរ៉ាទុនីសារហូតដល់អាយាទី100អ៊ីប្នុមុសអ៊ូដនេះក៏សុំឌូអាទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអ៊ូឡាហើយដល់ពេលអញ្ចឹងណាប៊ីក៏លឺអ៊ីប្នុមុសអ៊ូដសុំនឹងក៏គាត់និយាយថាអញ្ចេះសិលទូអតសិលទូអតជួយអ្នកសុំចោះគេនឹងទទួលចូលណាក់សំចោះគេនឹងទទួលណាអញ្ចឹងអ៊ីប្នុមុសអ៊ូដសំនៅពេលហ្នឹងគឺសំពីអល់ឡោះឲ្យគាត់បានរស់នៅជាមួយនឹងនប៊ីសល្លឡោះសំនៅក្នុងឈុរកាឯណោះនៅក្នុងឌូអាដែលអ៊ីប្នុមុសអ៊ូដក៏សំហ្នឹងណាអល់ឡោហ៊ុមម៉ាអ៊ីននីអេសអាលូកាអ៊ីម៉ានានឡាយ៉ូរតាដវណាអ៊ីម៉ានឡាយ៉ានហ្វាដវមូរ៉ាហ្វាកាតមូហាំម៉ាឌិនសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហ្វីអាឡាជានាទីលខុលនេះជាឌូអាដែលអ៊ីប្នុមុសអ៊ូដក៏សំឌូអាពីអល់ឡោះកំពុងតែគាត់នៅក្នុងពងតែសម្បាយហើយឌូអានឹងទៀតគឺគាត់សុំជារៀបរហូតពួកគាត់ឆ្លាញ់នប៊ីគាត់ចង់រស់នៅជាមួយនប៊ីនៅក្នុងឈុរកាឯណោះគាត់សុំឌូអានឹងអញ្ចឹងលានសុំបកប្រែឌូអានឹងណាអល់ឡោហុមម៉ាអ៊ីននីអេសអាលូកាអ៊ីម៉ានានឡាយ៉ូរតានអអល់ឡោះជាម្ចាស់ជាការពិតណាស់ខ្ញុំសុំពីទ្រង់នៅជំនឿដែលមិនងាករេជំនឿដែលមិនខ្លាយជាអ្នកបរតាត់វិញចង់និយាយថាជំនឿរឹងមាំទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាជំនឿដែលមិនមានឈីរិកលាយឡំណាអ៊ីម៉ានឡាយ៉ារតាដែលមិនធ្លាក់បរតាត់ណាវ៉ាណាអ៊ីម៉ានឡាយ៉ានហ្វាត់ហើយខ្ញុំសុំពីទ្រង់នៅអ្នកម៉ាត់អ្នកម៉ាត់ដែលមិនសាប្រលៀបណាមិនសាផ្សូនមានថាឈុរហ្គើរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានឹងហើយក៏ចង់ចូលឈុរហ្គើរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡា
ว่ามูรอฟากะตะมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมนังนอจมวยนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมฟีอาลาญันนะติลคุลนครองชุรกะได้คงคู่บําพอดជាកន្លែងអមតៈនេះគាត់ចង់នៅជាមួយនប៊ីរហូតបើទោះបីជាគាត់នៅជាមួយនប៊ីគាត់ឃើញនប៊ីណានៅក្នុងលើឌុនយ៉ានេះក៏ដោយតែនៅក្នុងសុរិយាគាត់ចង់រស់នៅជាមួយនប៊ីសល្លោះសល្លាមទៀតអញ្ចឹងបានគាត់ចាំគាត់សុំឌូអានេះអញ្ចឹងសុំបងប្អូនណាអោងវ៉ាមេមីងមីទាំងអស់ណាទៅទិញឌូអានេះបានចាំអឡោហូមម៉ាអ៊ីននីអស្អាលូកាអ៊ីម៉ានានឡាយរតាដាAllahumma inni as'aluka imanan la yartad wa na'iman la yanfad lan sok pipi daw na wa na'iman la yanfad wa murafaqata muhammadin wa murafaqata muhammadin sallallahu alayhi wa sallam fi a'la jannatil khuld fiAla jannatil khuld. Jangan sahup nong tiada. Allahumma inni as'aluka imanan la yartad wa na'iman la yanfad wa murafaqata Muhammadin sallallahu alaihi wasallam fi a'la.ยันนติลคุลดีอาจารย์สอนเรียนยันนตินะอัลลอฮุมะอินนีอัสอาลูกะอีมานันลายูรตัดวะนาอีมันลายันฟัดวะมุรอฟะกะตะมุฮัมมัดินศ็อลลัลลอฮุอะลัยฮิวะซัลลัมฟีอาลายันนติลคุลดให้ดอกก็สู้ดูอ่านังดอกก็ดอกซาก็สลายนบีสอนซ้ำจะคลั่งดิลันเย่เหมือนจังก็จังรู้ในจมูกนบีจังก็ส่งดูอาพี่อัลลอฮ์บัดเถอะไปจะโชว์ชูริกาก็ได้ก็ตีดก็ได้ตีดก็กอดจังในจมูกนึงนบีสั่งหล่อหล่อหัวดีฮีวาสลัมผ่องแดงอย่างจังดูอ่านังคือละอ่อนเหมือนเต้นสมัยกอดเดลมันตันจำนั่นนะตื่นเต้นดูอ่านังไอ้บันจำให้ไปดอกก็จำดูอ่านังให้ก็สู้ในปีน้ากับบ้านเปิลสุญูดสูดสุบฮานะรับบิอัลอาลาใบดองให้สู้ดูอ่านังมวยเต้กับบ้านหรือก็กอดโซดเปิลโซดอัตฮิยาจอบบนหนึ่งอัยสลามนะมินในทางกอดโซดจอบให้กอดโซดอัลลอฮุมะอินนีอาอูซุบิกะมินอาซาบิญะฮันนัมวะมินอาซาบิลกอบรีวะมินฟิตนะติลมะฮยาวัลมะมาตวะมินชะรีฟิตนะติลมะซีฮิดัจญาลซอร์นังให้จอมโซดดุอามูนี้ก็บานได้ดุอาละเลิกมินนะอัลลอฮุมะอินนีอัสอาลูกะอีมานันลายัรตะดวะนะอีมันลายันฟะดวะมุรอฟะกะตะมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมฟีอาลาญันนะติลคุลดហើយទៅនេះណាពេលថ្ងៃពេលយប់អីគាត់អាចសុំឌូអទៅចំពោះអល់ឡោះតាឡាបានទាំងអស់តាមរយៈឌូអនេះសុំពីអល់ឡោះឲ្យរស់នៅជាមួយនប៊ីស៊ុលឡោះអាឡៃហិវ៉ាសាំនៅក្នុងសុរកាណោះពិតមែនយើងឥឡូវនេះយើងអត់តាន់នប៊ីទេយើងតាមគាត់គាត់ប្រើយើងធ្វើគាត់ហាមយើងឈប់ប្រសិនបើយើងជ្រុលជ្រួសយើងតោវត្តសុំទោសពីអល់ឡោះស៊ុបហានវតាយើងធ្វើតាមនប៊ីដែលយើងមិនបានឃើញគាត់ទេនៅលើឌុនយ៉ានេះព្រោះគាត់វ៉ាហ្វាត់យូរឆ្នាំទៅហើយ1000ឆ្នាំជាងទៅហើយប៊ីអ៊ីសនីឡាស់យើងសុំឌូអនឹងណាពេលណាដែលយើងចូលសុរកានឹងរស់នៅជាមួយគាត់ស៊ុលឡឡោះអាឡៃហិវ៉ាសាឡាំនៅក្នុងសុរកាឯណោះប៊ីអ៊ីសនីឡាស់هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته